សួស្តីបងប្អូនទាំងអស់គ្នាតោឲ្យតន្ត្រីមិនគិតវ័យចាស់ឬក្មេងទេណាកុំភ្លេចចំណាយពេលស្ដាប់ភ្លេងឬច្រៀងកំសាន្តផងបើពុំនោះទេលោកអ្នកនឹងមានជំងឺស្ទេសមិនខានឡើយអាសូមជូនជំនួយដល់មេចំណងជាងថា We are for all ឯងខ្ញីខ្មៅវល់ធិនល្អយើងណាបងប្រាប់ជីវ៉ាឲ្យបានដឹងខ្ញីខ្មៅវល់ធិនល្អយើងណាបងប្រាប់ជីវ៉ាឲ្យបានដឹងជុំរៀបពុកម៉ែជូនជាដំនឹងជាចំនឹងដឹងដើម្បីសុខកភាពញ៉ៃខ្មៅគឺជាអោសុនធម្មជាតិប្រើច្រើនយ៉ាងទៀតតាំងពីបូរាណញ៉ៃខ្មៅគឺជាអោសុនធម្មជាតិប្រើច្រើនយ៉ាងទៀតតាំងពីបូរាណជួយសុំគភាពយើឲ្យមមួនបានកេងរងសម្រាលបានស្កប់ស្កល់ខ្ញីខ្មៅជួយយើងទប់ឡើងជាស្គរដែលលើមិនល្អជាកាំងសមណាណល់ខ្ញីខ្មៅជួយយើងទប់ឡើងជាស្គរដែលលើមិនល្អជាកាំងសមណល់លើស្គរច្រើននាំតែអំពុលធ្វើឲ្យយើងខ្វល់ការទឹកនោមផ្អែមញ៉ៃខ្មៅសម្រួលដល់រោងស្ត្រីសាច់ស្រួងថ្នាក់គេដូចស្រីក្រមមញ៉ៃខ្មៅសម្រួលដល់រោងស្ត្រីសាច់ស្រួងថ្នាក់គេដូចស្រីក្រមមនរដើទៀងទាត់មិនបារម្ភសុខភាពពុតមួមសម្រងក្មេងគៀងវិញកំណើកដឹកសោយភ្លឺពេលមកពីមនហានជំនឿទឹកនោមអែមកំណើកដឹកសោយភ្លឺពេលមកពីមនហានជំងឺទឹកនោមផ្អែមជំងឺលើងឈាមជំងឺស្រឹងបន្ថែមញ៉ៃខ្មៅជួយបានកុំបារម្ភបាទចម្រៀងនេះគឺនិពន្ធដោយខ្ញុំបាទទៀបចាំមនីនិងស្កាយសម្រួលដោយលោកបញ្ជាបណ្ឌិតសុខភពលោកគួយសមតិលោកលីសមានិងលោកជួយសៀនបាទខ្មៅសម្រួលដល់រោងស្ត្រីសាច់ស្រួងថ្លាជ័យដូចស្រីក្រមុំខ្ញីខ្មៅសម្រួលដល់រោងស្ត្រីសាច់ស្រួងថ្លាជ័យដូចស្រីក្រមុំមានរដូវទីតូនមិនបារម្ភសុខភាពពុតមុំសម្រួលក្មេងជាងបីនៃនឹងខ្សោយផ្លូវពេទ្យមកពីមុនហើយជំងឺទឹកនោមផ្អែមចំណាយនឹងខ្សោយផ្លូវពេទ្យមកពីមូលហេតុជំងឺទឹកនោមផ្អែមជំងឺនឹងឈាមជំងឺស្ត្រេសបន្ថែមខ្ញីខ្មៅជួយបានកុំបារម្ភបាទសូមថ្លែងអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់បាទចំណងនេះគឺមានចំណងជើងថាវល់ធិនល្អឯងដែលនំបាត់បាត់ប្រសាពួនខរបស់លោកសិលស៊ីសមុទ្រនិងប្រសិរីសុធា
សូមជូនពរពុកម៉ែបងប្អូនទាំងអស់ឲ្យមានសុខភាពល្អអាយុយឺនយូរនិងរកប្រាក់ចំណូលឲ្យបានច្រើនច្រ